បាទប្រិយមិត្តតតងទៅនឹងករណីប្រពន្ធតារាកំ pl ែងនីពេកមីកំពុងតែស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់នាមមន្តី8កាលម៉ែតក្រោយទទួលសេវាកម្មខ្ជួរសេរ وم ជំនួយសាច់សោះពីមន្តី8កែសំភោះមួយកន្លែងនៅជិតសាសធំថ្មីនោះពេលនីអញ្ញាធោបានចុះបិទទីតាំងនោះជាបណ្ដោះអាសន្នហើយក្រោយរកឃើញថាមានកំហុសបច្ចេកទេសនិងមិនមានអញ្ញាបੰនត្រឹមត្រូវដែលបណ្ដាលឲ្យជនរងគ្រោះមានបញ្ហារហូតចូលបន្ទប់សង្គ្រោះបន្ទាន់ជាច្រើនថ្ងៃមកខែ តាមការបញ្ជារបស់លោកពាក់មីបានឲ្យដឹងថាមន្ត្រីពេទ្យនេះក៏ត្រូវបានបាត់ក្រោយពីលោកដាក់ពាក្យបង្ដឹងទៅក្រមអាជ្ញាធរ ក៏ប៉ុន្តែ ਲੋ កមិនបានបង្ហោះអ្វីច្រើនទេគឺចង់ទុកឲ្យសមាតកិច្ចជាអ្នកដោះស្រាយជុំវិញនឹងករណីដែលបានកើតមានឡើងនេះក៏ប៉ុន្តែ ਲੋ កបានបញ្ជាក់ច្បាស់ចាស់ថាតើតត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  មន្ទីរពេទ្យឲ្យបានច្បាស់លាស់ដើម្បីជាវៀងក៏ឲ្យកើតមានរឿងរ៉ាវអក្រក់ដោយជាប្រពន្ធរបស់គាត់ដែលកំពុងតែជួបប្រទះនៅពេលនេះតកតងទៅនឹងបញ្ហានេះដែរ ਲੋ កក៏បានបញ្ជាក់ផងដែរថាគួរណាស់តែស្វាស្វែងរកមន្ទីរពេទ្យឬក៏កន្លែងកែសម្ផស្សណាដែលមានវិជ្ជាជីវៈក៏ដូចជាអាជ្ញាប័ណ្ណត្រឹមត្រូវផងដែរ បតាមការផ្តល់បົດសម្ភាសតាមរយៈទូរសាពឱ្យវត្ថុក្នុងស្រុកមួយនាយពេកមីបានបញ្ជាក់ថាពេលនេះមិនទាន់ឃើញម្ចាស់ clinic តាក់តងឬក៏ជិញមុខមកដោះស្រ័យទេតែលោកជាជាថាច្បាប់និងរោគយុទ្ធធរបានជੁੰនលោកនិងប្រពន្ធរបស់លោកផងដែរ